ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនអំពី clear phrasal verb mess up តើ mess up មានអត្ថន័យនឹងការប្រើប្រាស់របៀបម៉េច To mess up something មានន័យថា to do something badly or to make a mistake Okay so to mess up something មានន័យថា to do something badly មានន័យថាធ្វើអ្វីមួយមិនល្អឬក៏ to make a mistake ធ្វើអ្វីមួយខុស Okayហើយ clear កិរិយាសព្ទមួយនេះយើងត្រូវតែសរសេរជាមួយគ្នា to mess up something Okay តើឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នា She's afraid she will mess up the interview She's afraid មានន័យថានាងខ្លាច She will mess up មានន័យថានាងនឹងធ្វើអ្វីមួយខុស The interview មានន័យថាកិច្ចសម្ភាសន៍អ្វីមួយ She's afraid she will mess up the interview មានន័យថានាងខ្លាចដោយសារតែនាងគិតក្នុងចិត្តថានាងនឹងធ្វើកិច្ចសម្ភាសន៍មិនល្អ She's afraid she will mess up the interview I think I messed up the quiz I think មានន័យថាខ្ញុំគិតថា I messed up the quiz ដូចថាខ្ញុំគិតក្នុងចិត្តថាខ្ញុំប្រហែលជាធ្វើតេស្តឬក៏ធ្វើ quiz មួយនេះមិនបានពិន្ទុល្អ I think I messed up the quiz មានន័យថាប្រហែលជាខ្ញុំនឹងបានពិន្ទុតិចហើយដូចថាខ្ញុំមានអារម្មណ៍ថាខ្ញុំធ្វើតេស្តនឹងមិនសូវល្អដូចថាខ្ញុំធ្វើខុសច្រើន I think I messed up the quiz The doctor told me the virus messed up my body so badly. The doctor មានន័យថាគ្រូពេទ្យ told me មានន័យថាបានប្រាប់ខ្ញុំថា the virus មានន័យថាវីរុស messed up my body so badly មានន័យថាធ្វើឲ្យខ្លួនប្រាណរបស់ខ្ញុំនឹងធ្វើដំណើរការមិនសូវល្អដូចថាវាខូចខ្លាំងនៅក្នុងខ្លួនរបស់យើងហ្នឹងណា The doctor told me the virus messed up my body so badly មានន័យថាគ្រូពេទ្យបានប្រាប់ខ្ញុំថាវីរុសហ្នឹងបានវាយប្រហារខ្លួនប្រាណខ្ញុំធ្វើឲ្យខ្លួនប្រាណខ្ញុំនឹងដំណើរការមិនសូវល្អ The doctor told me the virus messed up my body so badly The rain had messed up her makeup The rain មានន័យថាភ្លៀង had messed up her makeup មានន័យថានាងតុបតែងផាត់ម៉ាគីយ៉េមកហើយទឹកភ្លៀងធ្វើឲ្យខូចអស់ The rain had messed up her makeup មានន័យថាភ្លៀងធ្វើឲ្យខូចការតុបតែងមុខរបស់នាង The rain had messed up her makeup I'm not going to let alcohol mess up my life I'm not going to let មានន័យថាខ្ញុំនឹងមិនអនុញ្ញាតឲ្យ alcohol មានន័យថាគ្រឿងស្រវឹង mess up my life មានន័យថាធ្វើឲ្យជីវិតយើងនឹងមិនល្អ I'm not going to let alcohol mess up my life មានន័យថាខ្ញុំមិនអនុញ្ញាតឲ្យគ្រឿងស្រវឹងធ្វើឲ្យខ្ញុំនឹងខូចខ្លួន I'm not going to let alcohol mess up my life Please don't let it happen again. You already messed up a couple times. Please don't let it happen again មានន័យថាសូមកុំឲ្យវាកើតមានឡើងម្ដងទៀត You already messed up a couple times មានន័យថាអ្នកឯងនឹងបានធ្វើខុស 3-4 ដងទៅហើយ Please don't let it happen again. You already messed up a couple times មានន័យថាសូមកុំឲ្យវាកើតឡើងមានតទៅទៀតអ្នកឯងបានធ្វើខុស 2-3 ដងរួចទៅហើយ Please don't let it happen again. You already messed up a couple times. How do you feel when you messed up something?
How do you feel មានន័យថាតើអ្នកមានអារម្មណ៍យ៉ាងដូចម្តេចដែរ When you messed up something មានន័យថានៅពេលដែលអ្នកឯងនឹងធ្វើអ្វីមួយខុសឬក៏ធ្វើអ្វីមួយមិនបានល្អ How do you feel when you messed up something មានន័យថាតើអ្នកមានអារម្មណ៍យ៉ាងដូចម្តេចដែរពេលដែលអ្នកធ្វើអ្វីមួយខុស How do you feel when you messed up something My mom told me not to mess up the living room. She has guests coming over today. My mom មានន័យថាម៉ាក់របស់ខ្ញុំ told me មានន័យថាបានប្រាប់ខ្ញុំថា not to mess up the living room មានន័យថាកុំឲ្យធ្វើបន្ទប់ទទួលភ្ញៀវហ្នឹងឲ្យវារញ៉េរញ៉ៃឬក៏ឲ្យវារាយប៉ាយមិនស្អាតបាត She មានន័យថានាងឬក៏គាត់ has guests coming over today. Has guests coming over មានន័យថាមានភ្ញៀវមកលេងផ្ទះ today ថ្ងៃនេះ She has guests coming over today មានន័យថាគាត់មានភ្ញៀវមកលេងថ្ងៃនេះ My mom told me not to mess up the living room. She has guests coming over today. មានន័យថាម៉ាក់បានប្រាប់ខ្ញុំថាកុំឲ្យខ្ញុំនឹងធ្វើឲ្យបន្ទប់ទទួលភ្ញៀវមានភាពរាយប៉ាយគាត់មានភ្ញៀវមកលេងផ្ទះថ្ងៃនេះ My mom told me not to mess up the living room. She has guests coming over today. មេរៀនរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីអត្ថន័យនិងការប្រើប្រាស់ clear phrasal verb mess up mess up មានន័យថាយើងធ្វើអ្វីមួយខុសឬក៏យើងធ្វើអ្វីមួយមិនសូវល្អអូខេបើសិនជាអ្នកនៅមានចម្ងល់សូមកុំភ្លេចសរសេរមកនាងខ្ញុំនៅតាមប្រអមតិខាងក្រោមនាងខ្ញុំ Manylen សូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលា Bye